ជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទូរទស្សន៍បាយ័នជាដំបូងយើងខ្ញុំសូមជូនព័ត៌មានក្នុងប្រទេសមេតការព័ត៌មានក្នុងប្រទេសនារីត្រីនេះមានជាបន្តបន្ទាប់ដូចតទៅប្រតិភូរាជបណ្ឌិតសភាកម្ពុជាចុះពិនិត្យស្ថានីយ៍ឡស្លដែកបុរាណមួយកន្លែងដែលយើងគិតពីអាយុកាលនោះគឺតាំងពីមុនសម័យអង្គរមកម្ល៉េះដើម្បីធ្វើសំណើសុំអនុក្រឹត្យពីរាជរដ្ឋាភិបាលកម្ពុជាធ្វើការអភិរក្សប្រតិភូរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកជំទាវបណ្ឌិតសភាចារក្លូទីដាប្រធានរាជបណ្ឌិតសភាកម្ពុជាអាដាមបណ្ឌិតសភាចារតិចសំណាងអគ្គលេខាធិការនៃគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជារួមនឹងអាដាមសាស្ត្រាចារ្យបណ្ឌិតប្រមាណជាង15នាក់ចុះត្រួតពិនិត្យតំបន់ស្ថានីយ៍ឆែបមលូព្រៃក្នុងខេត្តព្រះវិហារក្រោយពីមានការស្រាវជ្រាវចាប់តាំងពីឆ្នាំ1994របស់មន្ត្រីនៃរាជបណ្ឌិតសភាកម្ពុជាលោកសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួនអនុប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈនៃរាជបណ្ឌិតសភាកម្ពុជាបានឲ្យដឹងថាតាមរយៈការស្រាវជ្រាវតំបន់ស្ថានីយ៍មលូព្រៃក្នុងខេត្តព្រះវិហារជាផ្នែកមួយនៃគម្រោងសិក្សាស្រាវជ្រាវផ្នែកបុរេប្រវត្តិសាស្ត្រស្ដីពីការចុះបញ្ជីសារពើភ័ណ្ឌស្ថានីយ៍បុរេប្រវត្តិសាស្ត្រកម្ពុជាតួយ៉ាងនៅខេត្តព្រះវិហារសម្បូរដោយកេរដំណែលបុរាណជាច្រើនដូចជាប្រាសាទបុរាណនិងសម្បត្តិរ៉ែធម្មជាតិជាពិសេសគឺខាងផលិតដែកកាលពីអតីតកាលភ្នំដែកជាប្រភពធនធានរ៉ែយ៉ាងសំខាន់ក្នុងខេត្តនេះក្រោយពីបានស្រាវជ្រាវនិងធ្វើកំណាយបានរកឃើញឡស្លដែកមុនសម័យអង្គរចំនួន4កន្លែងគឺទី1ស្ថានីយ៍កងោកសន្លងស្ថិតនៅខុំឆែបកើតទី2ស្ថានីយ៍ប្រឡាយដូនណាងស្ថិតនៅខុំឆែប1ទី3ស្ថានីយ៍ទួលឫស្សីត្រឹបស្ថិតនៅខុំឆែប2និងទី4ស្ថានីយ៍កាមុតស្ថិតនៅខុំឆែប2ស្រុកឆែបខេត្តព្រះវិហារបានបន្សល់នៅវត្ថុតាងក្រោយពីការធ្វើកំណៃរួមមានដាវលំពែងកាំបិតពូថៅនិងឧបករណ៍ផ្សេងៗមួយចំនួនទៀតសម្រាប់ប្រើប្រាស់និងការពារជាតិក្រោយពីពីនិតស្ថានីយ៍ឡស្លដែកទាំងអស់នេះរួចមកលោកជំទាវបណ្ឌិតសភាចារក្លូទីដាបានកោតសរសើរដល់លោកសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួនរួមនឹងអ្នកស្រាវជ្រាវដែលបានខិតខំស្រាវជ្រាវរកតំបន់ឡស្លដែកដែលជាទឹកតាំងបង្ហាញពីការផលិតដែកសម្រាប់យកមកប្រើប្រាស់នៅក្នុងសម័យនោះហើយស្ថានីយ៍នេះប្រហែលជាស្ថិតនៅក្នុងសម័យមុនអង្គរលោកជំទាវបណ្ឌិតសភាចារបានសំណូមពរឲ្យអាជ្ញាធរមូលដ្ឋានរួមនឹងប្រជាពលរដ្ឋត្រូវគាំទ្រសម្បត្តិបេតិកភណ្ឌដែលមិនមានអ្នកណាដឹងកន្លងមកយើងដឹងថាអឺរ៉ុបមានបច្ចេកវិទ្យាខាងស្លដែកការពិតអ្នកដែលមានដើមកំណើតមុនគេមុនបរិយអង្គរយើងមានបច្ចេកវិទ្យាខ្ពស់ណាស់ក្នុងសម័យចិនឡាយើងរីចម្រើនគ្រប់ផ្នែកពិសេសផ្នែកកសិកម្មឧស្សាហកម្មដូចនេះសូមឲ្យប្រជាពលរដ្ឋកុំកេងប្រវ័ញ្ចផលប្រយោជន៍ជាតិកុំលុបបំបាត់ដានគឺត្រូវជួយអភិរក្សដើម្បីឲ្យអ្នកស្រាវជ្រាវបន្តទៀតថាតើចំនួនខ្មែរយើងនោះមានរៀលដល់បណ្ដាតំបន់ណាខ្លះយើងនឹងស្រាវជ្រាវតាមរយៈធ្វើកំណាយឲ្យបានដឹងពីទិន្នន័យនៅខាងមុខទៀតដើម្បីបំភ្លឺថាតើមានវត្ថុឬសម្ភារៈអ្វីខ្លះដែលកប់ក្នុងដីបាទលោកសិស្សអ្នកកញ្ញាទីមេត្រីបាទនេះជាវគ្គចុងក្រោយនៃកម្មវិធីសមាជិកមិនអានហើយសម្រាប់វគ្គនេះបាទយើងនឹងមានសេចក្តីរាយការណ៍វិនិច្ឆ័យព័ត៌មានរបស់យើងហើយនឹងយើងមានបាទព័ត៌មានជាច្រើនទៀតបាទដើម្បីជម្រាបជូនហើយដំបូងនេះបាទអ្នកនាងធីរីនឹងជម្រាបជូនពាក់ព័ន្ធនឹងកំណាយឡដែកបាទសម័យបុរាណបាទចាសប្រតិភូរាជបណ្ឌិតសភាកម្ពុជាចាសចុះពិនិត្យស្ថានីយ៍ឡស្លដែកបុរាណចាសមុនសម័យអង្គរដើម្បីធ្វើចាសសំណើសុំអនុក្រឹត្យពីរាជរដ្ឋាភិបាលដើម្បីធ្វើការអភិរក្សប្រតិភូរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកជំទាវបណ្ឌិតសភាចារក្លូទីដាប្រធានរាជបណ្ឌិតសភាកម្ពុជាអាយដាមបណ្ឌិតសភាចារតិចសំណាងអគ្គលេខាធិការនៃគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជារួមនឹងអាយដាមសាស្ត្រាចារ្យបណ្ឌិតប្រមាណជាង15នាក់ចុះត្រួតពិនិត្យតំបន់ស្ថានីយ៍ឆែបមលូព្រៃក្នុងខេត្តព្រះវិហារក្រោយពីមានការស្រាវជ្រាវចាប់តាំងពីឆ្នាំ1994របស់មន្ត្រីនៃរាជបណ្ឌិតសភាកម្ពុជាលោកសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួយអនុប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈនៃរាជបណ្ឌិតសភាកម្ពុជាបានឲ្យដឹងថាតាមរយៈការស្រាវជ្រាវតំបន់ស្ថានីយ៍មលូព្រៃនៅក្នុងខេត្តព្រះវិហារជាផ្នែកមួយនៃគម្រោងសិក្សាស្រាវជ្រាវផ្នែកបុរេប្រវត្តិសាស្ត្រស្ដីពីការចុះបញ្ជីសារពើភ័ណ្ឌស្ថានីយ៍បុរេប្រវត្តិសាស្ត្រកម្ពុជាតួយ៉ាងនៅខេត្តព្រះវិហារសម្បូរដោយកេរដំណែលបុរាណជាច្រើនដូចជាប្រាសាទបុរាណនិងសម្បត្តិរ៉ែធម្មជាតិជាពិសេសគឺខាងផលិតដែកកាល
លពីអតីតកាលភ្នំដែកជាប្រភពធនធានរ៉ែយ៉ាងសំខាន់នៅក្នុងខេត្តនេះក្រៅពីបានស្រាវជ្រាវនិងធ្វើកំណាយបានរកឃើញឡស្លដែកមុនសម័យអង្គរចំនួន4កន្លែងគឺទី1ស្ថានីយ៍កងោកសន្លងស្ថិតនៅក្នុងឃុំឆែបកើតទី2ស្ថានីយ៍ប្រឡាយដូនណាងស្ថិតនៅក្នុងឃុំឆែប1ទី3ស្ថានីយ៍ទួលរស័យត្រាប់ស្ថិតនៅក្នុងឃុំឆែប2និងទី4ស្ថានីយ៍កាម៉ត់ស្ថិតនៅក្នុងឃុំឆែប2ស្រុកឆែបខេត្តព្រះវិហារបានបន្សល់នៅវត្ថុតាងក្រៅពីការធ្វើកំណាយរួមមានដាវលំពែងកាំបិតពូថៅនិងឧបករណ៍ផ្សេងៗមួយចំនួនទៀតសម្រាប់ប្រើប្រាស់ក្នុងការពារជាតិក្រៅពីពិនិត្យស្ថានីយ៍ឡស្លដែកទាំងអស់នេះរួចមកលោកជំទាវបណ្ឌិតសភាចារ្យឃ្លុតធីតានិងឯកឧត្តមបណ្ឌិតសភាចារ្យតិសំណាងអគ្គលេខាធិការនៃគណៈកម្មការនៃគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃទីស្តីការគណៈរដ្ឋមន្ត្រីបានមានប្រសាសន៍ថាពេលដែលយើងបានធ្វើដំណើរអស់ពីថ្ងៃថ្មីនេះដើម្បីស្វែងយល់នៅកន្លែងស្លដែកក៏ដូចកន្លែងជីកមាសកន្លែងនានានិយាយរួមគឺវត្ថុបុរាណនៅទីនេះគឺមានច្រើនមែនទែនហើយខ្ញុំគ្រាន់តែលឺថាហើយមើលតែសភៅក្នុងប្រវត្តិសាស្ត្រតែថ្ងៃនេះជាថ្ងៃដែលយើងបានឃើញជាក់ស្ដែងយើងក៏អរគុណដល់រដ្ឋអំណាចភូមិឃុំអ្នកយានផ្លូវអ្នកមូលដ្ឋានទាំងអស់លោកបានស្មោះស្ម័គ្រជួយដំណើរយើងក៏ដូចពួកយើងទាំងអស់គ្នាធ្វើដំណើរដោយរីករាយយើងបានមើលឃើញបុរាណឋានច្រើនហើយដែលយើងមិនអាចកាត់ថ្លៃបានបើប្រៀបទៅប្រទេសដែលខ្ញុំធ្លាប់ទៅមើលពិសេសប្រទេសជប៉ុនប្រទេសចិនប្រទេសសិង្ហបុរីប៉ុន្តែខ្ញុំសូមបង្ហាញដែរថាប្រទេសចិនខ្ញុំក៏បាក់អត់បានចូលជ្រៅទេបើប្រទេសជប៉ុនបានរាយការណ៍ថាអ្វីដែលយកមកដាក់នៅជប៉ុននោះគឺយកពីចិនហើយឯសិង្ហបុរីក៏រស់ចំណាយចាននៃអីដូចសម័យឆ្នាំ1953នៅខ្មែរប៉ុន្តែគេរើសមកពីចិនដែរមានចានខ្លាំចានអីនោះដាក់តាំងឲ្យខ្ញុំដើរមើលចំណៃខ្មែរយើងគឺពិតនៅក្នុងដីតែម្ដងហេតុនេះខ្ញុំគិតថាយើងទាំងអស់គ្នាគួររកនីតិវិធីយ៉ាងណាដើម្បីធ្វើទម្រង់បែបបបឲ្យត្រឹមត្រូវនៃជំរាបទៅថ្នាក់លើជូនមានអេដាមអបនាយករដ្ឋមន្ត្រីសុខអានក៏ដូចជាសម្ដេចនាយករដ្ឋមន្ត្រីខ្ញុំគិតថាពួកគាត់រងចាំជួយយើងនៅអ្វីដែលពិតជាក់ស្ដែងគាត់មិនចំទាស់ទេហេតុនេះជំវិញការងារនេះសូមអ្នកស្រាវជ្រាវខាងនេះមានហ៊ុយចន្ទូនជាដើមលោកហ៊ុយចន្ទូនដែលជាអនុប្រធានជាឋានអគ្គនាយករងនេះលោកជាអ្នកជំនាញខាងនេះហើយនឹងសហការីលោកជាច្រើនព្រមទាំងឯកឧត្តមអស់លោកអ្នកមុខអ្នកការមកទីនេះសូមធ្វើយ៉ាងម៉េចឲ្យទៅជាការងារដែលយើងដើរនេះឲ្យខ្លាយទៅជាការពិតឬចាំបាច់ណាស់ដើម្បីថែរក្សាកន្លែងទាំងអស់នេះទុកដល់កូនចំនួនក្រោយមើលហើយនឹងសរសេរចេញជាឯកសារធ្វើស្ដូបង្ហាញនៅទីណាក្រោយការពិចារណាជាមួយរដ្ឋអំណាចក្តីជាមួយកន្លែងពាក់ព័ន្ធដែលឲ្យប្រាក់ស្រាវជ្រាវក្តីមានឯកឧត្តមគៀតឈុនជាដើមហើយរឿងរ៉ាវទាំងអស់នេះនឹងយកមកខ្ញុំយកទៅឆ្លងជូនឯកឧត្តមអបកជាមួយនឹងអាដាមតេជសំណាងដែលជាប្រតិភូមកពីទីស្តីការនធិការរៀនវិសភាឆ្លងឆ្លើយគ្នានឹងហើយនឹងឆ្លងជូនសម្បត្តិជាអនុក្រឹត្យឬជាបរិយាក្រឹត្យតទៅទៀតយើងនឹងខិតខំចារឿងនេះគឺវាមានប្រយោជន៍ហើយប្រកបប្រជាណាស់មិនមានណាមួយធនណាទេត្រង់ថាគួរយើងទាំងអស់គ្នាជាខ្មែរនេះគំយកចំណេញពីគ្នាទៅវិញទៅមកទីហោដូចរៀនវិសភាចង់បានអានឹងធ្វើជាកន្លែងរបស់រឿងរដ្ឋសភាប៉ុន្តែក៏មានចំណុចណាដែលសហការជាមួយវប្បធម៌ក៏យើងសហការគ្នាជាមួយរដ្ឋអំណាចក៏យើងមានគេហៅថាចំណាយប្រយោជន៍រៀងរៀងខ្លួនទៅតាមការងាររបស់យើងអញ្ចឹងទេខ្ញុំសូមអស់យោបល់ហើយសូមសង្ឃឹមថាការងារនេះនឹងបានជោគជ័យនៅពេលណាដែលពួកយើងបានប្រមូលនៅឯកសារទាំងអស់នេះគ្រប់ចាសូមអស់យោបល់អំពីបញ្ហាការងារស្រាវជ្រាវនេះជាដំបូងខ្ញុំសូមកោតសរសើរដល់ស្មោះចម្ពោះអេដាមថុយចន្ទធួនដែលមានជំនាញខាងផ្នែកបុរាណវិទ្យាហើយជាសាស្ត្រាចារ្យបង្រៀនផ្នែកបុរាណវិទ្យានេះហើយនឹងជាអនុប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈនៅរាជរដ្ឋាភិបាលកម្ពុជាចឹងយើងឃើញថាការខិតខំប្រឹងប្រែងតាំងពីឆ្នាំ1994របស់អេដាមថុយចន្ទធួននឹងរុកព្រៃដែលគ្មានអ្នកណាចាប់អារម្មណ៍គេថាគាត់នឹងមនុស្សដឹងស្អីឃើញតែដើមដីក្នុងព្រៃចឹងគឺគាត់លះបងអស់ហើយយើងគិតឃើញថាមនុស្សម្នាក់ម្នាក់ពេលវេលាម្នាក់ម្នាក់ជាពេលវេលាមានប្រាក់ហើយគេរកចំណេញគេរកអាជីវកម្មឯចំណេញមួយឆ្នាំគេរកចំណេញច្រើនប៉ុន្តែបន្តិចថយចន្ទធួននេះគឺគាត់
មានការលះបង់ចង់បានអ្វីដែលជារបបកំហើញជាស្នាដៃគឺថាពីដូនតាខ្មែរដែលជាសមិទ្ធផលរបស់ខ្មែរដែលខ្មែរអាចធ្វើបានតាំងជំនាន់ជំនាន់មុនអង្គរអញ្ចឹងលទ្ធផលដែលខំរុករកខំអដេកតស៊ូអត់ឃ្លានមានហូបចុកអីតស៊ូជីវភាពគ្រួសារយ៉ាងណាមិនបានគិតនឹងខំអដេកក្នុងព្រៃតាំងពីឆ្នាំ94ឥឡូវលទ្ធផលនឹងចេញជាផ្លែផ្កាយើងឃើញថាដោយសាររាជរដ្ឋាភិបាលមានការគ្រប់គ្រងជាពិសេសគឺសម្ដេចនាយកបាទតាមរយៈអាដាមសុកអនុបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលជាអាណាព្យាបាលរបស់រាជរដ្ឋាភិបាលកម្ពុជាអញ្ចឹងជំរុញនឹងការស្រាវជ្រាវនេះឲ្យដឹងថាខ្មែរពីដើមមុននឹងការកសាងអង្គរយើងចេះអីខ្លះអញ្ចឹងយើងប្រៀបធៀបទៅក្នុងតំបន់នោះគឺខ្មែរយើងមានការរីកចម្រើនខ្លាំងទៅផ្នែកខាងបច្ចេកវិទ្យាទៅលើផ្នែកឧស្សាហកម្មបាទឧស្សាហកម្មជំនាន់នោះគឺយើងខ្លាំងអញ្ចឹងយើងសម្លឹងមើលឃើញថាទិដ្ឋភាពនៅកន្លែងដែលប្រជាជនរស់នៅបានហ្នឹងអ្វីអាស្រ័យទៅលើកត្តាធម្មជាតិយើងឃើញថាដែលអាចប្រជាជនធ្វើបានហ្នឹងយើងមើលប្រមាណស្ថានីយ៍ហើយកន្លងមកតាំងពីកាហៅឆែបឃុំឆែប1មកដល់ឆែប2នេះយើងឃើញថាមិនដំបូងឆែប1នោះមានជាផ្នែកសិប្បកម្មគឺមានឡតូចតូចតូចដែលប្រជាជនប្រកបមុខរបរជាសហគមន៍តូចតូចតែមកដល់នេះយើងឃើញថាទិដ្ឋភាពនេះជាទ្រង់ទ្រីធំជាឧស្សាហកម្មដែលតំបន់នេះធំហើយនឹងមានគំនូកអាកាសំណល់ដែលឡស្លដែកនេះយើងឃើញខ្ពស់តែជាង10ម៉ែត្រខ្ពស់គំនូកនៅក្នុងព្រៃខាងមុខនោះអញ្ចឹងយើងពិនិត្យឃើញថាទិដ្ឋភាពមូលហេតុអីបានជំនន់នឹងប្រជាជនអាចរស់នៅនឹងបានយើងឃើញថាដោយសារមានបារាយខាងនេះមួយបាទបារាយនៅខាងផ្នែកខាងលិចនេះវាមានបារាយមួយដែលហើយយើងដឹងថាប្រជាជនរស់នៅបានអាស្រ័យទៅលើទឹកបាទទឹកធ្វើគឺមានទឹកគឺយើងអាចរស់ធ្វើអ្វីបានទាំងអស់ទាំងកសិកម្មទាំងអីអញ្ចឹងស្លដែកនេះក៏ត្រូវការទឹកដែរបើអត់ទឹកយើងធ្វើអត់បានប្រជាជនរស់នៅអត់បានអញ្ចឹងដល់កើតឧស្សាហកម្មនឹងធំបានដោយសារកត្តាមានបារាយធំនេះអញ្ចឹងដែរពីបុរាណនោះប្រហែលធំជាងនឹងទៅទៀតបានដល់បច្ចុប្បន្ននេះប្រហែល1000ឆ្នាំហើយវាបានរួញនៅសល់តូចដល់សារតែក្រោយពីការភ្លៀងលុបបារាយនេះទៅសល់ប៉ុណ្ណឹងអញ្ចឹងយើងឃើញថាមូលហេតុនេះបានអានៅឆែប1នៅឃុំឆែប1ស្រុកឆែបខេត្តព្រះវិហារនេះមានទីសកម្មតូចតូចដល់សារប្រព័ន្ធប្រភពទឹកខ្ញុំចាប់អារម្មណ៍គឺប្រភពទឹកអត់មានអត់មានមានជាធ្លាក់តូចតូចអញ្ចឹងវាអាចឲ្យលុបបាត់ស្នាមអស់ប៉ុន្តែដល់នេះកន្លែងនេះបើមានកើតបានជាឧស្សាហកម្មធនធានបាទព្រំទ្រីធំជំនាន់ហ្នឹងមិនដឹងថាគេស្លោដែកឬមួយក៏ធ្វើឧបករណ៍សង្គ្រាមឬឧបករណ៍ស្រាប្រើប្រាស់នៅក្នុងជីវភាពរស់នៅកសិកម្មរបស់ដើម្បីការងារចិញ្ចឹមជីវិតធ្វើស្រែចម្ការយើងធ្វើនៅប្រភេទណាខ្លះយើងមិនដឹងទេប៉ុន្តែដោយសារគ្រឿងកន្លែងនេះវាធំហើយវាមានបារាយអញ្ចឹងមូលដ្ឋានដែលគេធ្វើបានដោយសារមានបារាយបាត់បារាយធ្វើជាជនអាចធ្វើអីជាមូលដ្ឋានធំបានទេអ្នកណាដឹងកន្លងមកយើងដឹងថាអឺរ៉ុបគេមានបច្ចេកវិទ្យាក្នុងការស្លោដែកអីយើងស្អីស្អីនាំពីគេតាមពុតបុរាណឯនេះគឺអ្នកដែលមានដើមកំណើតមុនគេដែលមុនបរេអង្គរទៅទៀតមុនបរេអង្គរបាទពាក្យបុរាណគេហៅបរេគេហៅមុនអង្គរអញ្ចឹងមុនបរេអង្គរនេះគឺយើងមានបច្ចេកវិទ្យាខ្ពស់ណាស់ដែលពីដើមខ្មែរយើងគេហៅអ៊ីមពីរគេហៅចក្រភពចក្រភពខ្មែរបាទចក្រភពនោះយើងនៅតំបន់ក្នុងបណ្ដាអាស៊ីខ្លីយើងធំជាងគេសម័យចេនឡាបាទសម័យចេនឡាបាទគឺយើងមានអញ្ចឹងជំនាន់នេះយើងរីកចម្រើនគ្រប់ផ្នែកពិសេសកសិកម្មឧស្សាហកម្មយើងមានដោយសារឧស្សាហកម្មយើងអាចបានចាប់អារម្មណ៍ថាយើងមានតែផ្នែកឧស្សាហកម្មវប្បធម៌អញ្ចឹងយើងមានឧស្សាហកម្មវប្បធម៌យើងមានឧស្សាហកម្មជាក់ស្ដែងពិតប្រាកដទៀតដោយសារឥឡូវនេះយើងមករកឃើញប្រភពដើមហើយអញ្ចឹងសំណពោអាញាធមមូលដ្ឋាននៃជាពលរដ្ឋនឹងសូមគុំកេងប្រវាញ់នៅផលប្រយោជន៍របស់ជាតិសូមធ្វើយ៉ាងណាគុំឃើញអញ្ចឹងឆាប់លុបបំបត្តិដើម្បីបំបត្តិដើមគឺជួយអភិរក្សឡើងហ្នឹងដើម្បីយើងស្រាវជ្រាវបន្តថាចាចំនួនខ្មែរហ្នឹងយើងបានរៀបដាល់បច្ចេកទេសយើងទៅខាងណាខ្លះហើយយើងនឹងស្រាវជ្រាវតាមរយៈកំណាយកំណាយហ្នឹងយើងឃើញឲ្យជាទិន្នន័យយើងឆ្លោយទៅលទ្ធផលទៅខាងមុខទៀតដើម្បីបំភ្លឺថាតើវាមានវត្ថុឬសម្ភារៈណាខ្លះដែលចូលពីខាងណាហើយធនធានធម្មជាតិអីខ្លះដែលយកមកប្រើប្រាស់នៅក្នុងឡស្លដែកយើងហ្នឹងអញ្ចឹងយើងនឹងដឹងថាតំបន់នេះគឺជាតំបន់ពីដើមគឺមានជនជាតិគួយដែលរស់នៅច្រើនជាងគេអញ្ចឹងគួយហ្នឹងពីដើមគេមានគួយច្រើនប្រភេទណាគឺគួយមួយគួយជំនាញតាក់ដំរីគឺគួយមួយគួយស្លដែកបាទអញ្ចឹងយើងឃើញជីវភាពរស់នៅរបស់ប្រជាជនគួយហ្នឹងគឺមានការរីកចម្រើនខ្លាំងទៅក្នុងសហគមន៍ដែលជនជាតិដើមភាគតិចទាំងអស់យើងឃើញការរស់នៅរបស់គាត់ជាសិល្បៈច្រើនយើងឃើញផ្ទះសំបានរបស់គាត់មានការបិទបាំងអីហ្នឹងដោយសារសារមន្ទីរនៅខាងផ្នែករៀបរដ្ឋាភិបាលយើងមិនទាន់កកើតដោយសារប្រទេសយើងរៀបរដ្ឋាភិបាលយើងទើបបង្កើតបានប្រមាណឆ្នាំទេអញ្ចឹង11ឆ្នាំបាទ11ឆ្នាំអញ្ចឹងរយៈពេលក្មេងខ្ចីហ្នឹងយើងទៅម្ដងបណ្ដាលអ្នកស្រាវជ្រាវបានប្រមាណប្រហែលជា200នាក់ទាំងអ្នកមានកម្រិតសញ្ញាបត្រខ្ពស់និងសញ្ញាបត្រមធ្យម
chẳng những cái tha những thầm mưu chất chất đôi chi Việt Nam ấy nắng kia thừa bàn chia sẻ một tí bọc kia là ó kia gạ xa nơi cả hai xa là đây sắp bạc cam bọc thoa thì ông ấy nơi khăn ông ấn đu chân nơi khăn ông ấn cả hai ốc thập hiếp ní đẹp xa đăng khai phí trị tổng liên tổng lọc bạc phí ní nơi ả rây thoa nâng cao rô nơi rô bọc bạc chi chân cứ đẹp xa bán cái đăng thả nó bọc phô pina pina kia đẹp xa bán nó chẳng những chi dân thơ ai bán là ó chiên kê đời xa dân bọc phúc nè mà chắc đam cái mình vô bị dương tất cái thứ ba là chứ người ấy thường bán sai từ lâu là thà bán mình cả quan tro nhưng kết thà càng như này mình bán mình bán lít thô nên không không tập thịt này mình là bày luôn là không biết nhận là mình lo sợ đại miền độ dương như thế được không nên cái kết thà bị đào máu dương tràn tại nòm ốp và còn xăm phì đẹp mũi chùm luôn sản phẩm para rưỡi cơ chi kinh sát bia vớt sản phẩm sang kinh mấy nồng bị kháng nè ở Rome mà vậy, vì Portugal bạn phải cho mà dương môn kỳ khang này vì nó chỉ cam tam đồng bằng sầm mất sầm bơi luôn, chắc là lấy bây giờ rồi khơi nhá dương thuê đồng bằng tây sẽ cho môi hay mình sẽ đặt mình ti tây sẽ cho môi đỏ thông đẹp sai nơi không bị phục lộ không đồng bằng hay người ta bị phục lộ trong kết tha chập chập này có chi rồi tha bị ba đừng chui bằng răng thay tiết đòi nhẹ sai chiều nữa phải cho con hai đường lịch luôn đi lang chi sẽ đặt một tí mũi để đôi chân lục chân tiêu và thề được nhiều bản lực hàng đam chứ nhiều tay thưa chỉ độ ấy đầm nang bằng hai ông pia tại sinh nhan nâng ở với đại chi ca cặp tra rồi bỏ một vẽ bỏ ra dương bị đam rồi còn dương mà mưa con nâng dương nhiên ở rong mũi cả hai rụng khơi có độ đua chim dương độ khơi cả sát mũi từ tiết và sát cả sát nữa việc dương ban khơi du hỏi hỏi à ca lo so đại cái đấy hay nuôi vật thọ đại chi cả sầm nó rồi mới cứ chi tang sầm nó đại vật thọ tang nơi sau trong của má nó dương bàn chập ở rắm đó nó dương khơi nó cứ dương chi nhẹ dương như là rắm mới thay dương chi nhẹ bên kia bàn khơi của to pin nhẹ sai chi đường chân dương như đây là phơi bao dương nên miếng sọc chăn tiệt thà đặt nhà đặt ở kia mình không chụp rung thôi vậy nè ao là nó người lấy chi rủ riêng lang đam bay ở tây chi sơn đại mưa là bao bát chi bát không ai và để không nên riêng đặt sấp hiền đằng ở dương đừng khất không chôn chơi thôi vậy nè ao vì chân chỉ sự mật tập hồi mưa là bắt chiếc thà nơi khả năng làm bọn dương ní dương miên lo sợ đây mình kỳ bằng phật và bọn quân bàn tu sơn là bàn chiếm được phật miền núi mũi cứ bàn bằng hàng thà Campuchia là bỏ dương cứ miền Atipo nâng miền sự mật tập hiệp nâng rong cả vừa đây ní môn sau mai ông cầu mong lại ní chỉ cả bằng hàng ở bỏ ôn cơ chi nhà sắc xà sạc chiều bạn đang làm việc tại nhà là bỏ luôn cần tài khoản bà mẹ còn đang sự mật tập hiệp bỏ Campuchia bộ phép bỏ ra bỏ luôn đại miền sự mật tập hiệp bà tăng vì ở du long nam mỏ hỏi